ខ្លែខាងក្រោយខាងកៅខ្លែទូរិនយើងនេះបាត់បងបងនៅខាងមុខអំរិតនេះដើម្បីញែកផ្លូវបងដែលជើងមកពីខាងពីខាងត្បូងដើម្បីយើងបន្តអត់ទុយគ្នាបុកបុកផ្លូវទៅចាតែម្ដងអញ្ចឹងទៅរះតាមអ្នកនោះអញ្ចឹងទៅបងបងនៅខាងមុខអំរិតផ្លាតខាងស្ដាំគណៈទេពតីសូមមេត្តាអធិស្ឋានយើងបន្តអត់ទុយគ្នាទីកន្លែងវេទិកាតងមេត្តាជើងឡើងខាងលើវេទិកាគណៈទេពតីអញ្ចឹងជំរាបជូនលោកឯកឧត្តមគណៈទេពតីអញ្ជើញចូលដល់កាន់វេទិកាគណៈទេពតីនៅមានប្រជាពលរដ្ឋឯកឧត្តមអង្គទី2របស់យើងចាក់ដៃឲ្យបានខ្លាំងដើម្បីញ៉ាំឲ្យទី2របស់យើងដែលជាថ្ងៃទី1ក្នុងយុទ្ធនាការសុខាភិបាលរបស់ខ្ញុំសម្រាប់ជំនការសាធារណៈនេះអាចទី5ហើយអង្គការសង្គមរបស់យើងគឺជាប្រាំតែក្រុមបង្កើតរបស់យើងនៅក្នុងទីដល់ដៃរបស់យើងស្រុកនូវលោកតាមបណ្ដាស្រុករបស់យើងតែក្នុងបាយទៅក្នុងប្រទេសប្រមាណមួយទីតរណាហើយក្នុងទីរបស់ប្រទេសតាមរបស់បងប្អូនតាមទីរបស់ដែរអញ្ចឹងបាទជាថ្មីម្ដងទៀតសូមខាងក្បួនយើងក្បួន2ខាងស្ដាំ